ប្រតិបត្តិព័ត៌មានកម្ពុជាសម្រាប់ថ្ងៃទី22ខែកញ្ញាឆ្នាំ2024តាមបណ្ដាស្ថានីយ៍ជលសាស្ត្រទន្លេមេគង្គស្ទឹងត្រែងថ្ងៃនេះទឹកមានកម្ពស់9.98 ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ10សង់ទីម៉ែត្រទន្លេមេគង្គក្រចេះថ្ងៃនេះទឹកមានកម្ពស់21.12ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ27សង់ទីម៉ែត្រទន្លេមេគង្គកំពង់ចាមថ្ងៃនេះទឹកមានកម្ពស់13.58ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ12សង់ទីម៉ែត្រទន្លេបាសាក់ចាក់ទៅមុខថ្ងៃនេះទឹកមានកម្ពស់8.60ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ15សង់ទីម៉ែត្រទន្លេមេគង្គអ្នកលឿងថ្ងៃនេះទឹកមានកម្ពស់6.12ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ14សង់ទីម៉ែត្រទន្លេបាសាក់កោះខែលថ្ងៃនេះទឹកមានកម្ពស់7.37ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ9សង់ទីម៉ែត្រទន្លេសាបប្រៃក្តាមថ្ងៃនេះទឹកមានកម្ពស់7.32ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ11សង់ទីម៉ែត្របឹងទន្លេសាបកំពង់ហ្លួងថ្ងៃនេះទឹកមានកម្ពស់5.91ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ7សង់ទីម៉ែត្រសូមជម្រាបជូនថាស្ថានីយ៍ជលសាស្ត្រទន្លេមេគង្គទន្លេសាបនិងទន្លេបាសាក់ទឹកបាននិងកំពុងឡើងបន្តិចបន្តួចអាស្រ័យហេតុនេះសូមក្រសួងស្ថាប័នអាជ្ញាធរដែនដីពាក់ព័ន្ធនិងបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេមេគង្គទន្លេសាបនិងទន្លេបាសាក់ជ្រាបជាព័ត៌មាននិងបង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី22ខែកញ្ញាឆ្នាំ2024សូមអរគុណ។